សួស្តីបងប្អូនមានឡានមួយគ្រឿងចង់ណែនាំបងប្អូនតែមិនកាត់បានថ្មីថ្មីបងប្អូនអើយនិយាយពីថាល្អណាស់នេះសោះសាច់អស់តែមិនកាត់បានបងប្អូន010បងប្អូន010ពងរៀបចំបងប្អូនណាត្រូវការអាចកក់លុយបានបងប្អូនពងឲ្យជាងខាងរៀបចំសម្អាតស៊ីនមកជុំមកបងប្អូនស៊ីនមកជុំទឹកថ្នាំបាទហើយជាងកំពុងអផ្សារកំពុងអផ្សារបងប្អូន កំពុងតម្លើងរៀបចំតិចតួចទេឡាននេះអត់ខកបំណងបងប្អូនយកទៅជិះមកទំហឹងមកពេលផ្សារហើយតនហើយបាញ់ថ្នាំអីហើយដាក់គ្រឿងវិញបាទជិះមកអែបងប្អូនបាច់ភ័យទេគឺធានាមកជុំហ្មងអត់មានថាខ្វះខាតអីគឺមកជុំនេះគឺសោះសាច់ទាំងអស់វាតែយកចម្រៀកចម្រៀកនេះមិនមែនមកកបាត់ពីកបាត់ហ្មងណាចិញ្ច្រាំដូចសាច់ជ្រូកចិញ្ច្រាំហ្នឹងហើយបងប្អូនឃើញទេ តែប៉ុណ្ណេះស្អាតណាស់ទៅស៊ីនមកជុំនេះអូទឹកថ្នាំជួសជុលតិចតួចទេបងប្អូនអត់អីទេចាំមើលតែជាងតជាប់ឲ្យដូចស៊ីនហ្នឹងបាទដូចថ្មីហ្នឹងអត់មានអីតែជាបញ្ហាអីខ្លាចចេញចុះអីបងប្អូននេះធានាបងប្អូនធានាបើសិនជិះជិះមានការបាច់ទីពីរអីបងប្អូនអាចយកមកវិញបង។